នតែជានាងកំនន់ហើយអ្វីក៏ជួបតែព្រៀមជួចចត់រឿងរ៉ាវគ្រប់យ៉ាងវាធ្វើខ្ញុំហត់ខ្ញុំសួរខ្លួនឯងគូសមរាទេបើក្រុមយ៉ាងបានបញ្ចប់ខ្ញុំមានក្តីស្រមៃហើយអ្វីមានកំហុសឆន្ទៈដែលខ្ញុំធ្លាប់មានពីមុនតាពេលនេះបាត់ទៅណាអងរឿងរ៉ាវគ្រប់យ៉ាងវាមិនផលអ្វីសោះបានត្រឹមតែពីខ្ញុំមកលលើពីអ្នកដទៃប៉ុណ្ណោះអារម្មណ៍ខ្ញុំពេលនេះមិនខុសពីមនុស្សម្នាក់មានតែក្តីស្រមៃប៉ុន្តែខ្វះភាពជឿជាក់កំពុងតែឈឺដោយសារសម្ដីអ្នកវាធ្វើឲ្យខ្ញុំមុំវិញមុំវាន់បាត់បង់សតិសុបិនជាញាក់អូខ្ញុំគិតវិញមិនចេញមានតែម៉ាក់នោះទេប្រកដីសង្ឃឹមនឹងការស្រឡាញ់ម៉ាក់លើកទឹកចិត្តអរគុណប្រឹងឡើងវិញហើយប្រាប់ខ្ញុំថារឿងមិនល្អគុណត្រូវតែដកវាចេញម៉ាក់លើកទឹកចិត្តរាល់ថ្ងៃឲ្យគុណធ្វើសារជាថ្មីគិតឲ្យច្បាស់មុននឹងធ្វើអ្វីកុំខ្វល់គេនិយាយមិនល្អសំខាន់ជឿលើខ្លួនឯងគេនិយាយរឿងគេផ្សេងគូនត្រូវតែខំប្រឹងប្រែងដើម្បីខ្លួនឯងថ្ងៃមុខសូមសន្យាថាធ្វើគ្រប់យ៉ាងតាមក្តីស្រមៃដើម្បីខ្លួនឯងនិងគ្រួសារមិនខ្វល់សំដីដែលគេនិយាយគ្មានខ្លឹមសារចាប់ពីថ្ងៃនេះកូននឹងប្រឹងប្រែងទោះបីជាហត់ប៉ុណ្ណាអរគុណនរមកតែងតែនិយាយអប់រំគំនិតបង្រៀនអរគុណមានភាពក្លាហានរឿងមុំនៅក្នុងជីវិតឲ្យខ្ញុំស្រឡាញ់គោដៅដែលបានគិតបន្តជីវិតពីស្នាមញញឹមក្តីសង្ឃឹមចេញពីចិត្តចេញមកលើកទឹកចិត្តរាល់ថ្ងៃឲ្យគុណធ្វើសារជាថ្មីគិតឲ្យច្បាស់មុននឹងធ្វើអ្វីកុំខ្វល់គេនិយាយមិនល្អសំខាន់ជឿលើខ្លួនឯងគេនិយាយរឿងគេផ្សេងគុណត្រូវតែខំប្រឹងប្រែងដើម្បីខ្លួនឯងថ្ងៃមុខសូមសន្យាថាធ្វើគ្រប់យ៉ាងតាមក្តីស្រមៃដើម្បីខ្លួនឯងនិងគ្រួសារមិនខ្វល់សំដីដែលគេនិយាយគ្មានខ្លឹមសារចាប់ពីថ្ងៃនេះគុណនឹងប្រឹងប្រែងទោះបីជាហត់ប៉ុណ្ណាអរគុណលោកម៉ាតែងតែនិយាយអប់រំគំនិតបង្រៀនអរគុណមានភាពក្លាហានរឿងមុំនៅក្នុងជីវិត
ឲ្យខ្ញុំស្រឡាញ់ក៏ដៅដែរបានគិតបន្តជីវិតពីស្នាមញញឹមក្តីសង្ឃឹមចេញពីចិត្ត